សូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាពលមកជួបខ្ញុំបាទជាបន្តជាមួយ Channel SokhengReader នៅក្នុងវេលាអាត្មានេះ Channel SokhengReader នឹងមានព័ត៌មានកីឡាបាល់ទាត់ជាតិមួយតាក់ទងទៅនឹងគូប្រកួតបាទនៃពានរង្វាន់បាល់ទាត់លីគកម្ពុជាកម្ពុជារដូវកាលថ្មី2021ឃើញថាសប្តាហ៍នេះគឺការប្រកួតវិលមកវិញហើយដោយបាទមួយរយៈមុននេះដូចថាមានការលើកការប្រកួតជាបន្តបន្ទាប់បាទព្រោះការរីករាលដាលខ្លាំងនៃជំងឺ Covid-19 បាទសម្រាប់ថ្ងៃសៅរ៍ទី27ខែមីនាឆ្នាំ2021គឺមានចំនួនមួយគូការប្រកួតបាទគឺសប្តាហ៍ទី4ហើយថ្ងៃអាទិត្យស្អែកទី28ខែមីនាឆ្នាំ2021នេះគឺមាន2គូទៀតបាទជាដំបូងគឺសម្រាប់ថ្ងៃសៅរ៍ទី27ខែមីនាឆ្នាំ2021ការប្រកួតគឺមានមួយគូគឺម្ចាស់ផ្ទះករីវងសុកសានជ័យទទួលស្វាគមន៍បាទក្រុមភ្ញៀវក្លឹបបាទតភ្នំពេញក្រោនដែលការប្រកួតធ្វើឡើងនៅកីឡាដ្ឋានករីវងសុកសានជ័យវេលាម៉ោង 3:30 នាទីរសៀលការប្រកួតនេះគឺមានការផ្សាយផ្ទាល់តាមរយៈផេក Facebook បាទកម្ពុជាថ្មី Daily បាទយើងនិយាយទៅមើលថ្ងៃអាទិត្យទី28ខែមីនាឆ្នាំ2021វិញការប្រកួតគឺមានចំនួន2គូគឺថាគូទី1អាស៊ីអឺរ៉ុប United មកចាក់ផ្ទះទទួលស្វាគមន៍ក្រុមភ្ញៀវក្លឹបនគរបាលជាតិការប្រកួតដែលធ្វើឡើងនៅកីឡាដ្ឋាន AEU Sport Park វេលាម៉ោង 3:30 នាទីរសៀលដែលមានការផ្សាយផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍ BTV News គូទី2មកចាក់ផ្ទះព្រះខានរិទ្ធស្វាយរៀងទទួលស្វាគមន៍មកក្រុមជើងខ្លាំងបាទគឺក្លឹប Naga World ការប្រកួតធ្វើឡើងនៅកីឡាដ្ឋានខាត់ស្វាយរៀងវេលាម៉ោង 6:00 ល្ងាចគូទាំងពីរនេះគឺក៏មានការផ្សាយផ្ទាល់តាមរយៈបាទកញ្ចក់ទូរទស្សន៍ BTV News ផងដែរអញ្ចឹងបាទដោយសារតែមានបញ្ហាបាទការរីករាលដាលខ្លាំងនៃជំងឺ Covid-19 អញ្ចឹងការប្រកួតមួយចំនួនបាទគឺមានការលើកពេលបាទច្រើនមែនទែនជាពិសេសគឺច្រើនតែលើកបាទទៅខែក្រោយបាទគឺខែ4នេះអញ្ចឹងប្រិយមិត្តបាទកំពីរងចាំតាមដានទស្សនាបាទគូប្រកួតសម្រាប់សប្តាហ៍ទី4បាទនៃពានរង្វាន់លីគកម្ពុជាកម្ពុជារដូវកាលថ្មី2021នេះបាទគឺថ្ងៃសៅរ៍មួយគូហើយនឹងថ្ងៃអាទិត្យបាទពីរគូបាទនៅពេលដែលការប្រកួតចប់មានលទ្ធផលបាទយ៉ាងណាខ្ញុំនឹងលើកយកមកជម្រាបជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាឲ្យបានជ្រាបជាបន្តទៀតទៅពេលក្រោយខ្ញុំបាទក៏សូមបញ្ចប់នៅព័ត៌មានកីឡាបាល់ទាត់ជាតិមួយនេះត្រឹមតែប៉ុណ្ណេះបាទជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe បាទនិងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីនិងភ្លាមភ្លាមមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា